ទេសភាពខែនេះបងប្អូនគឺថាស្អាតដោយសារតែផ្កានឹងឯងហើយបើខ្ញុំវិញឲ្យតែចេញទៅខំក្រោយផ្ទះម្ដងនឹងដឹងតែវេទនាហើយដឹងតែខ្លួនវេទនាអញ្ចឹងហើយប៉ុន្តែចូលចិត្តណារឿងដាំរឿងដុះនឹងបងប្អូនវេទនាគឺអត់មានវេទនាអីទេគឺខ្ញុំមានតែជំងឺគេហៅថា hay fever អញ្ចឹងវាពិបាកមែនតើតែបើរៀបរាប់ទៅបងប្អូនខ្លះអត់ដឹងថា hay fever នឹងអីទេទាល់តែអ្នកដែលមានជំងឺនឹងដូចគ្នាបានគាត់ទទួលស្គាល់ថាយល់អញ្ចឹងណាហើយឥឡូវហ្នឹងអត់ដឹងថាទៅធ្វើម្ហូបអីបងប្អូនមានតែមកបេះបន្លែសិនល្ងាចឡើងដឹងតែមកដល់សួនហើយអង្គុយមើលសួនមកស្ទុះអីចឹងទៅបាននឹកឃើញថាធ្វើម្ហូបអីចឹងណាហើយឥឡូវហ្នឹងគឺថាដឹងធ្វើម្ហូបហើយបងប្អូនគឺរបៀបធ្វើរបស់ខ្ញុំហ្នឹងគេហៅថាឆាបន្លែគ្រប់មុខជាមួយនឹងchili jam ហ្នឹងមានន័យថាអាម្ទេសគេធ្វើដាក់លាយកាពិហើយនឹងបកាណាបងប្អូនចាំមើលមានពេលចាំខ្ញុំធ្វើបង្ហាញបងប្អូនថាគេធ្វើមិនចឹងណាតែឥឡូវហ្នឹងវាអត់មានពេលសោះបងប្អូនខ្ញុំភាកច្រើនធ្វើហើយចឹងទៅខ្ញុំដាក់នៅក្នុងទូទឹកកកទុកសម្រាប់យកមកឆាចឹងហើយវិធីឆាហ្នឹងគឺមិនខុសប្លែកពីបងប្អូនទេគឺដាក់ខ្ទឹមដាក់សាច់ដាក់អីចឹងណាឥឡូវហ្នឹងគឺខ្ញុំឆារបៀបបន្លែគ្រប់មុខជាមួយនឹង chili jam ខ្ញុំហ្នឹងគឺគេហៅថាបើជាភាសាអង់គ្លេសគេហៅថា stir fry cashew nut ចឹងណាបងប្អូនដាក់ប្រេងដាក់អីហើយចឹងទៅយើងដាក់ខ្ទឹមសបងប្អូនចង់អួតខ្ទឹមសបងប្អូនតិចខ្ទឹមសហ្នឹងគឺខ្ញុំដាំខ្លួនឯងទៅណាបងប្អូនហើយយកមកឆាយកមកធ្វើម្ហូបម្ដងហើយនិយាយពីថាអូយឈ្ងុយឡើងពេញផ្ទះតែម្ដងនិយាយទៅម្លោចខ្ទឹមមកឡើងឈ្ងុយហើយចឹងទៅយើងដាក់សាច់មាន់ចូលណាបងប្អូនភាគច្រើនសាច់មាន់ខ្ញុំលីងរៀងគេហៅថាឆ្អិនសិនចឹងទៅហើយបានខ្ញុំចាក់បន្លែចូលបន្លែខ្ញុំមកបងប្អូនភាគច្រើនគឺខ្ញុំដាក់ការ៉ុតហើយនឹងគេ mushroom មានន័យថាផ្សិតមុនចឹងណាឆាវាមកត្រឡប់ពីហើយបានខ្ញុំធ្វើការដាក់អាផ្កាខាត់ណាសនេះហើយនឹងម្ទេសផ្លោកបន្ទាប់មកខ្ញុំឆាមកត្រឡប់ពីហើយចឹងទៅបានខ្ញុំដាក់បន្លែខៀវដូចជាអីគេអាហោឡង់តាដែលខ្ញុំបេះពីក្រោយផ្ទះហ្នឹងហើយ broccoli ហ្នឹងគឺខ្ញុំទិញគេបងប្អូនឯសាឆ្នាំនេះខ្ញុំដាំទៅដូចខុសពូចេះវាអត់ចេញមកល្អទេហើយម្លងពេលដែលបងប្អូនឆាហ្នឹងកុំភ្លេចសោះខ្ញុំភ្លេចប្រាប់បងប្អូនទៅដាក់អីគេខ្លះចឹងណាគ្រឿងក្រៅហ្នឹងគ្មានអីទេបងប្អូនប៉ុន្តែខ្ញុំធ្វើដាក់គេទឹកស៊ីអ៊ីវជំនួសទឹកត្រីព្រោះអីគ្រួសារខ្ញុំបរទេសដាក់ទឹកត្រីទៅវាស្អុយខ្លាំងណាចឹងខ្ញុំភាគច្រើនតែដាក់ទឹកស៊ីអ៊ីវផែពី3ច្រូចចឹងទៅអំបិលមកបន្តិចស៊ុបអីគេម្សៅស៊ុបខ្នុរនឹងមកបន្តិចចឹងទៅហើយឆាវាច្បល់មកស្ទុះអីវារៀងសំពប់ហើយចឹងទៅចាំខ្ញុំនឹងដាក់ chili jam ហ្នឹងហើយច្បល់វាហើយបានខ្ញុំដាក់ស្ពៃតាមក្រោយបងប្អូនដល់ពេលកាត់វីដេអូបានដឹងតែខ្លួនឯងនឹងភ្លេចដាក់គេហៅ cashew nut ហ្នឹងគឺគ្រាប់ស្វាយចន្ទីបងប្អូនហើយប្តីខ្ញុំចូលចិត្តម្ហូបមួយហ្នឹងណាឲ្យតែដាក់គ្រាប់ស្វាយចន្ទីហើយម្ហូបហ្នឹងបងប្អូនចង់ដាក់ម្ទេសក៏បានមិនបាច់ដាក់ម្ទេសក៏បានដែរឥឡូវហ្នឹងគឺថាដួសឲ្យកូនស្រីមុនចឹងណាចាំមើលគេញ៉ាំទៅគេឲ្យមេដៃអត់និយាយពីម្ហូបមួយមុខមួយហ្នឹងបងប្អូនប្តីខ្ញុំគាត់ចូលចិត្តមែនតើហើយបើថាទៅហាងទៅអីវិញកំងតែម្ហូបហ្នឹងឯងដល់ពេលហើយសួរកូនទៅកូនឆ្ងាញ់អត់គេងក់ក្បាលថាឆ្ងាញ់ណាស់ហើយខ្ញុំវិញហ៊ានថតមុខឲ្យបងប្អូនមើលដោយសារភ្នែកខ្ញុំរៀងហើមចឹងទៅគឺបានឃើញតែពេលដែលខ្ញុំដួសម្ហូបនឹងឯងហើយអរគុណសម្រាប់ការតាមដាននៅវីដេអូមួយនេះយើងជួបគ្នានៅវីដេអូក្រោយៗជម្រាបលា